Ba chấm điệp xu bằng ba bằng bốn tặng ở kia tam xuống cùng Facebook đằng YouTube bạn ngày đi đây xem bạn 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 chun tôn xây mà mà lấy cái này sạch tệp mà co và hay ní cái chia ra đâu lắc chừ lo hai vừa lẹ liếng hay thò mà chiết cặp chập làm prai po để chiết khiêu sừng ngát để chẹt mà để chẹt ឯខ្ញុំខានមកយូរហើយដោយសារមានការរវល់ហើយក៏មិនបានដើរតាមព្រៃដើម្បីថតបង្ហាញបងប្អូននិងស្វែងរកនៅអ្វីដែលប្លែកប្លែកផ្សេងផ្សេងទៀតបង្ហាញទេប្រហែលជាមួយរយៈទៀតទើបចាប់ផ្ដើមដើរបាទបាទនេះបងប្អូនសេរីនេះគាត់មានបញ្ញាសាយខាងជាមួយនឹងអាបាទជាមួយនឹងអារឿងទេមកោស្ដេចទេមកោបាទគាត់មកអុជធូបបួងសួងសុំសេចក្ដីចម្រើនដល់អ្នកគ្នាបាទហើយខ្ញុំក៏មកអុជធូបដូចគ្នាព្រមមិនអាចចោលបានទេបាទជាជំនឿមួយបាទបាទហើយសម្រាប់បងប្អូនខ្លះគាត់មិនមានជំនឿនឹងរឿងរបស់បងប្អូនបាទបន្តែមានរឿងហេតុផលខ្លះយើងគួរពិចារណាឡើងវិញទាំងអស់គ្នានៅពេលនេះដែលយើងបានផុសលេចឡើងនៅស្ដេចទេពមករនេះមកតើវាមានអ្វីកើតឡើងខ្លះហើយមានអ្វីប្រែប្រួលខ្លះបាទនៅក្នុងប្រទេសយើងនិងប្រទេសខាងក្រៅបាទបាទប្រហែលវាដូចជារឿងព្រេងនិទានដែរអត់អានឹងបងប្អូនគិតនិងពិចារណាទាំងអស់គ្នាបាទនេះគឺយើងមិនអាចហាមឃាត់អ្នកណាទេអ្នកណាគេជឿជឿទៅអ្នកណាមិនជឿគេមិនជឿទៅជារឿងរបស់បងប្អូនហើយឥឡូវហ្នឹងគឺមានការរៀបចំកន្លែងសម្រាប់លោកបាទខាងលើគឺសម្រាប់ប្រសងពេលលោកមកបាំងស្គរឬមួយក៏មកសូត្រមន្តប្រោះព្រំអីបាទឃើញមានការរៀបចំផ្លែកច្រើនបាទផ្លែកច្រើនហើយបើសិនណាបងប្អូនណាមកលេងគឺល្អណាស់ហើយខាងលើវិញគឺឡើងចាប់ដើមមានរឹងមានអីគ្រប់ទាំងអស់តិចណាយើងអាចមកសម្រាកកាយបានបាទអ្នកណាដែលថាតបប្រមល់អីនៅទីក្រុងអីបាទចង់មកលំហែអីបានបាទហើយក៏អាចមកសម្រាកនៅកន្លែងនេះមួយយប់អីក៏បានដែរខ្ញុំជូនមកណាបាទហើយខ្ញុំក៏អាចសម្រាកជាមួយក៏បានដែរហ្នឹងហើយនេះខានមកយូរហើយហើយចូលចិត្តមួយខែហើយឥឡូវនឹងចាប់ដើមធម្មជាតិគឺប្រែពណ៌ហើយស្អាតកាន់តែស្អាតទៅហើយហើយមិនយូរមិនឆាប់ទេខ្ញុំនឹងទៅថតមួយកន្លែងទៀតដែលតាក់ទងទុននឹងកំពុំយសិនដងស័ក្តិសិទ្ធហើយនឹងពឹងដៃរាបាទពឹងឆាត់ហើយពឹងសឹកពឹងស្លៅនឹងព្រោះកាលខ្ញុំថតលើមុនហ្នឹងគឺវាខែលឹកឈើខែប្រាំងវាលឹកឈើជ្រុះអស់ឥឡូវហ្នឹងសង្ឃឹមថាទៅវានឹងដូរពណ៌ធម្មជាតិសង្ឃឹមថាស្រស់ស្អាតជាងមុនបាទហើយម្លប់នេះនៅទីនេះត្រជាក់ណាស់ព្រោះឥឡូវយើងកំដឹងតាណាដែរមានតែមកព្រៃចេះធម្មជាតិធាតុអាកាសអូពីប្រាំងក្តៅណាស់មានលក្ខឈើចេះទេឥឡូវហ្នឹងសឹងស្រឡះមើឥឡូវនេះវាមានលក្ខឈើលាស់ចឹងទៅវាតិចអាចមើលតិចទៀតហើយតិចចឹងហ្នឹងទៀតបាទព្រោះឥឡូវយើងទៅមិនធ្លាក់ភ្លៀងហើយមើលទីធ្លាពូពូដែលគាត់នៅថែអាសាហ្នឹងគឺគាត់សម្អាតបានល្អណាស់បងប្អូនគឺរៀបចំឲ្យយើងមកហ្នឹងគឺមកស្រួលតែម្ដងបាទហើយដូចរឹងដូចអីហ្នឹងមកសម្រាកបងប្អូនធ្លាប់មកមុនដឹងហើយបាទបងប្អូនខ្លះក៏មក2 3ដងបាទហើយបើមានបងប្អូនណាចង់ទៅខាងពើងតារាឬមួយក៏ចង់មកហ្នឹងតាក់ទងមកខ្ញុំបានបាទព្រោះលេខទូរស័ព្ទខ្ញុំប្រកាសម្ដងហើយចង់តតាតបងដែកពឹងដៃរៀពុំយេសិនណា
hay tam bá sát na đây bóng bố trong tàu nữa nhầm coi nhầm chun tàu nữa bà hay chăm tẹt tuồng tam đây tu sao bọc nhầm tàu cứ xôn đập ở mũi mà phay mũi mà phay pí xôn buồn bà còn soạn đây bà còn đập pí xôn đậm pớ bẹt pí sam bún mà phay mũi bà smart sạc sạc hạt bà tuần tuần bài mới đi rừng hai giờ này bông hay thịt chả ban đây là xa đi hướng sang ngàn tịnh và sang ngàn đến sang ngàn tịnh buổi dựng đăng hai và lấy nhầm bạn miền tây bằng nâng thế bằng hai đó bằng ôn pro trong oi bằng ôn khơi thì sự hiệp này ở đâu thật chưa lo mà và chân cả sum ở quân sum chấm đúng sum chấm riêng riêng bằng ôn các nghiệp mà ở quân chưa ăn.